បាទហើយជម្រាបសួរបងប្អូនជនរួមជាតិទាំងអស់ជាទីមេត្រីជាពិសេសបងប្អូនសប្បុរសជនដែលកំពុងតាមដានកម្មវិធីនារីការពិសេសតាមសង្គមFacebook ជាពិសេសគឺក្រសួងជម្រាបសួរដល់បងប្រុសអុយតារាវុធផងដែរនៅពេលនេះខ្ញុំបាទប៉ែនពលជាលោកសរីវិទូក្រុមការងារនារីការពិសេសយើងបានចុះមកដល់ភូមិលំយាយថ្មីម្ដងទៀតហើយនៅព្រឹកនេះម្សិលមិញគឺយើងទៅភូមិកញ្ចក់នៅក្នុងស្រុកបកែថ្ងៃនេះគឺយើងបានមកដល់ភូមិលំគឺក្នុងឃុំប៉ោកញ៉ែស្រុកអូ
ពីបងប្អូនសាច់ញាតិមិត្តថែរបស់គាត់ហ្នឹងឋិតនៅក្នុងភូមិអុកស្វាទីក្រុងស្តុកតុនរតកលីភញ្ញាហ្នឹងដើម្បីជប់លៀងគឺគាត់ចង់ឲ្យអ្នកនៅទីនេះគឺជនជាតិដើមភាគតិចឌីហ្គាឋិតនៅក្នុងភូមិឡុំនេះមានពិធីជប់លៀងមួយហើយគាត់បានឧបត្ថម្ភជ្រូកមួយគាត់ថាទិញជ្រូកមួយតម្លៃ100ដុល្លារគឺជ្រូកពីរប៉ុន្តែ សូមអធិស្ឋានផងដែរគឺយើងតេតតងតែញាត់បានទេជ្រូក100ដុល្លារហ្នឹងគឺមានតែមួយហ្មងគឺមួយ200ដុល្លារហើយធុងឥឡូវគេពងធ្វើនៅលើទីគេហ្នឹងយើងនឹងទៅមើលជ្រូកហ្នឹងគឺធំមែនទែនអញ្ចឹងទេគឺថ្ងៃនេះគឺយើងក៏នឹងរៀបរាប់ហើយក៏